là sông Mascara, nơi khá này cực chắc là sông Mascara, chắc là sông Lạc Phô, nhiều thiên nhiên tự ngọt nơi khá này cực rộng hàng sông Mascara, Paratana Thay, nơi sẽ khá này cực chắc là vô bỏ nâng cực ngọt nhiên nhiên tự tự Nam mô Tát sa bhagavato arahato sammāsambuddhassa. Asanna mô Tát sa bhagavato arahato sammāsambuddhassa. Asanna mô Tát sa bhagavato arahato sammāsambuddhassa. Buddhaṃ po ce ma Thang phật chế mẹ tham bằng ô chế mẹ tham bằng phật chế mẹ tăng khẳng ô chế mẹ tăng tăng thang ô phật chế mẹ chế mẹ tôn anh mô tân ni là Namaskar. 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 គ្រប់រូបសេចក្តីគោរពរាប់អាននេះនមោទនីហើយឧបាសកសិលគុណលោកចាស់បានគុណទានចាប់ផ្ដើមកម្មវិធីសម្រាប់វត្តអារាមលោកចាស់ប្អូនបានរួចរាល់ហើយនមោទនីជ្រះថ្លាទៀតលោកខ្ញុំកណាថ្មាក៏បានរួចមកវគ្គមិញដែរចូលរួមជាមួយខ្ញុំព្រមគ្រួសារខ្ញុំលីលីបានចម្រើនបុណ្យកុសលមកវគ្គហ្នឹងគឺទាំងរឿងអង្គុលសោតណោះធោកលះម៉ោងនេះគឺថាជាថ្លៃអនុមោទនាចម្រើនបុណ្យកុសលជើញខ្ញុំអានជើញនៃលោកចសាស់ូមលោកចាស់ទើបនិមន្តទៀតណាសូមនមស្ការលោកចាស់គ្រូនមស្ការលោកចាស់គ្រូព្រះអង្គចម្រើនពរដល់ញាតិធម៌ដោយសេចក្តីជ្រះថ្លាសូមការអនុញ្ញាតអានធម្មសង្កណីទំព័រ28 3ពិបាតកធម្មបទវិបាកាធម្មាទុតិយបទវិបាកធម្មធម្មាតតិយបទនៃវវិបាកអ្នកវិបាកធម្មធម្មាវិបាកាធម្មានិស្សតនិជីវៈសភាវៈរីវិបាកាអ្នកវិបាកាដែលជាផលនៃកុសលនិងអកុសលដែលវិសេសជាងគ្នានឹងគ្នាសង្វចន្តិវិបាកធម្មធម្មារីធរដែលមិនមែនជាសត្វមិនមែនជាវៈគ្រាន់តែជាសភាវៈមានសភាពត្រឹមតែញ៉ាំងផលឲ្យកើតសង្វចន្តិនៃវៈវិបាកាវិបាកៈអ្នកវិបាកធម្មធម្មារីធរដែលមិនមែនជាសត្វមិនមែនជាវៈគ្រាន់តែជាសភាវៈជាផលនៃកុសលនិងអកុសលដែលវិសេសជាងគ្នានឹងគ្នាក៏មិនមែនមានសភាពញ៉ាំងផលឲ្យកើតឡើងក៏មិនមែនសង្វចន្តិតរាងរើសអង្គធរបន់អង្គធរនិកហេតខណ្ឌអាយតនៈសច្ចៈបឋមបទវិបាវិបាកកចិត្ត36ចេតសិក38ណាចែកជាខណ្ឌ4អាយតនៈ2ធាតុ8ណាសច្ចៈ1ទុតិយបទកុសលចិត្ត21អកុសលចិត្ត12ចេតសិក52ចែកជាខណ្ឌ4អាយតនៈ2ធាតុ2ណាសច្ចៈ3តតិយបទកិរិយា20ចេតសិក35រូប28និព្វានចែកជាខណ្ឌ5អាយតនៈ12ធាតុ13សច្ចៈ2អង្គធម៌នៃបឋមបទថាវិបាកាធម្មាបានដល់វិបាកចិត្ត36ចិត្តសឹក38ធម៌ទាំងនោះកាលបើចែកដោយខណ្ឌបាន4អាយតនៈ2ធាតុ8សច្ចៈ1កាលបើចែកដោយខណ្ឌបាន4នោះគឺប
បណ្ដាចេតសិក38សញ្ញាចេតសិកឈ្មោះសញ្ញាខណ្ឌវេទនាចេតសិកឈ្មោះវេទនាខណ្ឌចេតសិកណាដល់សេស36ឈ្មោះសង្ខារខណ្ឌវិបាកចិត្តណា36ណាសូមនិមន្តគ្រូណាបញ្យលបន្ថែមសាធុសាធុសូមអរគុណលោកចាណាអរគុណអរគុណមកសព្ទាបានលើសម្លេងលោកចាម្ដងមិនវិញទៀនទូជាប់ទៅតែនេះទៀនទូទុកទុកមកអីទេណាប្រតបានលោកចាទេណាសាធុអាចាចេះដឹងរីចម្រើនកុសលអីក៏ចេះតែចម្រើនទៅទៀតណាអីទេអីទេទេអាប្រគុមំនៅអីជាសុខអីទេណាមិនមានណាបៀតបៀនអីទេកណអត់ទៀតនេះថ្ងៃបើកតលេសត្វធុកចាណាទៅអានមកទៅនេះទេណាប្រមលំចាណាណាសត្វទៅអានមកទៅនេះការយល់ការយល់ក្តីគួរធ្វើមិនគួរធ្វើគួរមានតរិកាមិនគួរមានតរិកាចាស់យល់ក៏ណាតាមនឹងអ្វីដែលលោកម្ចាស់ធ្វើទៅហើយប្រកាសក្នុងប្រតិថាដើម្បីគេបើម្ចាស់គេគេមិនទទួលយកអត់ស្ងៀមក៏ណាมันមានអីទៅកដៅកាហាយมันមានអីទៅបន្ទុកបន្ទែងក៏ណាអនុមោទនាទានសាសនាអនុមោទនាហើយអ្វីដែលលោកម្ចាស់យកប្រតិទុកដាក់គឺយ៉ាងវិធ័យចិត្តបាទតល់ព្រះអង្គឲ្យចម្រើនដល់បុណ្យកុសលជាការស្រេចទេប៉ុណ្ណាអនុមោទនាមកបាទកដៅកាហាយជាមួយណែអ្នកដែលមិនមានឧបនិស្ស័យជាមួយនោះណាអនុមោទនាណាប៉ុណ្ណឹងហើយសុខសុខទុក្ខលោកចាស់ហើយពុខាលោកចាស់មកសព្ទាឬសំឡេងតែម្ដងមកពីព្រះអង្គទៀតឬស្ទើរតរាល់ថ្ងៃលោកមានឱកាសសំរុំលោកចាស់ភាគច្រើនចង់មានធរណីការណាជាការរំខានសំឡេងអីជាដើមចង់ទៅពេលបរគេឯងជូនក៏លោកចាស់ទៅបរដល់ព្រះអង្គទៅខ្លួនឯងទៅឬក៏សេណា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 សំគាល់ទៅណាគង់នៅឯស្លាស់ព្រោះមានកត់មានសាលាឯត្រឹមត្រូវទៅណាអស្ចារ្យណាតែណាមាននៅនឹងប្រាងចាស់ណាប្រាងស្រុកនេះការអូសទៅសន្ធុណាស្គាល់ណាស្គាល់ណាគួរឲ្យប៉ែចាស់ប៉ុណ្ណាសន្ធុមកស្រុកយើងខាងក្នុងប្របីនេះចាប្រសងលោកវឌ្ឍនាសិក្ដីស្ងាត់នឹងគឺនៅប្រាងនឹងទេធៀបម៉ែអូគេណោះតើគេលោកចាស់គង់អីយ៉ាងតាមណាគណាសាទុអនុមោទនីយើងចូលតិកមេតកាទី3វិបាកតិកៈរសធននេះព្រោះទេណាព្រោះហ្នឹងតែព្រោះក្នុងទីនេះមិនមែនជាការសោយអារម្មណ៍ទេប៉ុន្តែញោមលោកម្ចាស់ចំណាំថាធ្វើបុណ្យធ្វើបាបដែលញោមលោកម្ចាស់ប្រើពាក្យថាបានបុណ្យបានបាបនោះគឺណាតិកៈហ្នឹងញោមមើលសង្កេតតិកៈហ្នឹងឲ្យបានច្បាស់វិបាកហ្នឹងឲ្យតែញោមប្រែថាបាននោះណាខ្ញុំថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបសាសនាព្រះពុទ្ធជាសាសនាកម្មផលឯណាជាសាសនាហេតុផលនេះកន្លែងហ្នឹងមេរៀនហ្នឹងសំខាន់ណាស់រំលឹកជូនហ្នឹងសំខាន់ណាស់បានបុណ្យបានបាបហើយចាំមើលបានបុណ្យបានបាបរបៀបម៉េចហើយចាប់ផ្ដើមដំបូងគេហ្នឹងគឺផលផលគឺវិបាកាធម្មាបឋមបទហ្នឹងគឺវិបាកាធម្មាវិបាកធម្មៈធម្មាណេវវិបាកណវិបាកធម្មធម្មាបីខ្ញុំម្ចាស់ពីដើមចេះតែសូត្រទេប្រជាជនពីដើមចេះតែសូត្រទេឥឡូវមិនមែនចេះតែសូត្រទេគឺចេះទាំងសភាវៈចេះទាំងការប្រព្រឹត្តទៅអញ្ចឹងថ្ងៃនេះ3បទហ្នឹងសង្កត់ធ្ងន់មួយគឺវិបាកាធម្មាវិបាកាធម្មាវិបាកធម្មធម្មាទុកសិនហើយបន្តបន្តទៀតនេវវិបាកកណវិបាកធម្មធម្មាទុកសិនអង្គធម៌បានដល់អីវិបាកាធម្មាណាហើយមិញឃើញហើយនិស្សតតនិជីវោសញ្ញោណោះណាជាវិបាកជាផលដ៏សេះអីហ្នឹងមិនមែនជាសត្វមិនមែនជាបុគ្គលសង្វចន្តិរមែងមានរមែងប្រព្រឹត្តទៅធម្មតា
វិបាកកាវិបាកកធម្មធម្មាមិនមែនជាវិបាកទេមិនមែនជាផលទេប៉ុន្តែធរដែលញ៉ាំងផលញ៉ាំងវិបាកនឹងឲ្យកើតណាសម្ដៅដល់កុសលអកុសលនោះណាមិនមែនជាសត្វបុគ្គលមិនមែនជានិស្សតោនិជីវោមិនមែនជាសត្វមិនមែនបុគ្គលមិនមែនអាជីវៈឬត្រឹមតែជាធរសង្វចន្តិរមែងប្រព្រឹត្តទៅរមែងមានណាទី3ណាណេវវិបាកកណវិបាកធម្មធម្មាណាធរញ្ញវិបាកក៏មិនមែនញ្ញវិបាកឲ្យកើតក៏មិនមែនគឺសំដៅដល់កិរិយាចិត្តសំដៅដល់រូបសំដៅដល់នពៀនឯចិត្តតាមនឹងណាណេវវិបាកកណវិបាកកធម្មធម្មាចឹងយើងទុកពីរបទព្រឹមអង្គធបានដល់បានដល់រៀបរាប់ហើយរៀបរាប់អង្គធមិញបានដល់អីដល់អីណាចេតសិក30ប្រមាណណា38វិបាកចិត្ត36នឹងយ៉ាងនេះមួយនឹងសិនផ្សេងទៀតតែយ៉ាងចែកជាខណ្ឌចែកជាធាតុជាអយតនៈអីទៅទៀតណាទាំងហ្នឹងហើយខណ្ឌហ្នឹងបទទី1ហ្នឹងគឺនាមខណ្ឌសុទ្ធបទទី2ក៏នាមខណ្ឌសុទ្ធដែរបើចែកជាខណ្ឌ4 4 4 4នៅទី3នោះបានវាមានរូបខណ្ឌវាមានខណ្ឌរីម៉ូតណាមិនប្រហែលរៀនទេសង្កេតរៀនសង្កេតទៅអង្គធហើយចែកជាធាតុជាអយតនៈអីស្រួលទេសច្ចៈអីទៅតាមហ្នឹងចេះតែមួយចេះទាំងអស់អញ្ចឹងនិយាយវិបាកការធម្មមានវិបាកណាវិបាកការធម្មមានអ្វីដែលជាការប្រព្រឹត្តទៅរបស់ញោមរបស់លោកម្ចាស់ប្រសពថ្ងៃនេះកំពុងប្រព្រឹត្តហ្នឹងកំពុងប្រព្រឹត្តទៅប្រចាំថ្ងៃហ្នឹងនិយាយភាសាសាមញ្ញថាជាផលដែលឆ្អិនជាវិបាកនោះពីកំណើតមុនបន្ទាប់ឬក៏ក្នុងវត្តដាក់នឹងមកជាពិសេសគឺកំណើតមុនបន្ទាប់នោះអញ្ចឹងការរស់នៅប្រចាំថ្ងៃជាសុខជាទុក្ខជាមិនមានជាក្រជាការស្អីស្អីនោះគឺគោរពតាមវិបាកតែបដិសន្ធិកាលនឹងមកសិតរៀបពីនឹងមកយ៉ាងលិតអត់មានដូរផ្លាស់ពីនឹងមកទេចុះអ្វីដែលញោមអក្សិនទៅទៀតញោមអក្សិនរាល់ថ្ងៃនេះរឿងអីគឺរឿងឲ្យវិបាកនឹងវាឲ្យបើកឱកាសឲ្យវិបាកនឹងវាឲ្យផលណាផលនឹងបន្តដំណើរនៃការប្រព្រឹត្តទៅផលិតវិបាកបន្តទៅទៀតហ่าតទៅទៀតជាដំណើរធម្មជាតិអញ្ចឹងគ្មាននរណាឲ្យមកចាត់មកចែងមករៀបចំដំណើរនឹងវិបាកនឹងឯងចាត់ចែងរៀបចំធ្វើកិច្ចដែលខ្ញុំកុំភ្លេចទាំងកិច្ចណាអ្នកណាធ្វើចុតិកិច្ចវិបាកការធម្មមានហ្នឹងហើយវិបាកក្នុងចំណោមវិបាកទាំងអស់ហ្នឹងវិបាក19ណាដែលធ្វើចុតិបដិសន្ធិហ្នឹងហើយវិបាកក្រៅពីហ្នឹងអត់ទេឲ្យធ្វើកិច្ចផ្សេងផ្សេងអញ្ចឹងចុតិស្លាប់វិបាកហ្នឹងអ្នកស្លាប់អ្នកធ្វើកិច្ចខាងស្លាប់គ្មាននរណាផ្សេងមកយមរាជយមបាលយមប្រកាច់ណាមកគ្មានទេគឺចុះចិត្តអ្នកធ្វើកិច្ចស្លាប់ចុះស្លាប់ហើយស្លាប់បចោលវាទៅស្លាប់ហើយធ្វើកិច្ចបង្កើតអ្នកកើតទៀតដល់កើតហើយប្រវត្តិកាលប្រព្រឹត្តទៅណែទៅប្រព្រឹត្តទៅណែមើលអានឹងសនំហ្នឹងរៀបណាស់ស៊ីចុកអីទៅតាមនឹងសុកទុកមានក្រអីមែនកំភ្លេចអញ្ចឹងមកហូលសាមឡៃស្ពែនអាយុពីកំណើតពីថ្ងៃចុតិពីថ្ងៃបដិសន្ធិបដិសន្ធិហ្នឹងមកមកដល់ចុតិចន្លោះប៉ុណ្ណឹង লাই ស្វែនហ្នឹងក៏រូបវិបាកដែលរៀបមកហ្នឹងគឺអត់មានប្រែប្រួលអីទេ 100% អញ្ចឹងញោមយល់ពីកន្លែងហ្នឹងលោកម្ចាស់យល់ពីកន្លែងហ្នឹងគ្មានព្រួយគ្មានបារម្ភអីទេអ្វីដែលញោមលោកម្ចាស់ព្រួយឆែកមើលប្រចាំថ្ងៃធ្វើតែល្អតែម្យ៉ាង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 រឿងសុខរឿងទុក្ខរឿងស្អីហ្នឹងតំណាធម្មជាតិ control មកឲ្យអស់ហើយ natural phenomena
យល់កន្លែងយ៉ាងច្បាស់យល់ឡើយច្បាស់ហើយលែងភ័យលែងព្រួយអើយអញតិចងាប់ទៅតិចយកខ្លៃទៅអញបាននេះបាននោះចាស់ទៅអត់កូនថែអត់កូនមើលអីថាមានកូនថែមានកូនមើលមានកូនស្ដាប់តាមដំបូនមានមិនស្ដាប់ប្រឆាំងតបប្រទ្រុះស្រ័យណារៀបមកកំភ្លេតហើយអស់ហើយនឹងហើយដែលញោមថាព្រំលិខិតព្រំអ្នកចាអីនោះញោមអ្នកកាន់ព្រំមញ្ញញោមជំនឿហ៎យមរាជយមបាលអ្នកកត់ឲ្យញោមនោះញោមថាអញ្ចឹងទេវតាអ្នកចាទុកមកឲ្យញោមនោះអត់មានទេវតាមកពីណាក្រៅពីវិបាកការធម្មមា36ហ្នឹងឯងនិយាយពិសេស19ហ្នឹងឯង complete ទៅព្រួយអីទៀតអ្វីតែម្យ៉ាងគាត់ដែលញោមព្រួយបច្ចុប្បន្ននេះដែលញោមឃាននេះសេចក្តីល្អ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 ដើម្បីបានពិបាកជាសុខទៅទៀតប៉ណ្ណឹងឯងត្រង់វាឲ្យផលត្រង់វាមិនឲ្យផលត្រង់វាយ៉ាងណាយ៉ាងណាវាកំភ្លេចមកស្រេចហើយតាមកន្លែងយ៉ាងស្មានវិបាកកាធម្មមាដែលញោមហៅថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបនោះគឺវិបាក36នេះឯងអោញោមចាប់ផ្ដើមមើលវិធ័យចិត្តដំបូងចាប់ផ្ដើមប្រព្រឹត្តទៅជាការសោយផលឃើញរូបជាវិបាកឬសំឡេងជាវិបាកជាផលអញ្ចឹងឃើញរៀបហើយស្រេចអោឥឡូវវិបាករៀបទៅរៀបកំណត់ញោមជាចិន្លែនឬសំឡេងឃើញរូបអីឬឡានរត់ពីលើអីក៏កើកុកកកកុកកកព្រមអាកាសធាតុក្តៅមកភ្លៀងប្រកាច់ហើយពលិចងប់តទៅក្តៅពេករត់ឡើងមកលើយកខ្លៃបាត់ទៅឃើញទេវិបាកអកសលវិបាកសត្វនៅក្នុងដីណាកសលវិបាកមានការ៉ាអូខេមានកាទៀមមានកខ្វេច្រាស់ច្រំទេអត់ទៀតទេឃើញទេឃើញវិបាករៀបមកទេអ្នកឯងត្រូវតែកើតជាត្រីអ្នកឯងមកទស្សនកិច្ចសិក្សានៅប្រាសាទអង្គរវត្តឯងបានមកនៅក្បែរហ្នឹងបាលាយជុំវិញហ្នឹងទៅអ្នកឯងហ៊ានមកដល់មកធួឡើងប្រាសាទទី5អីស្ងោឆាអាំងរបស់គេឥឡូវហើយអញ្ចឹងអ្នកឯងនៅហ្នឹងទៅហ្នឹងហើយខ្លាចស៊ីអ្នកឯងអាតូចស៊ីអាធំអាធំស៊ីអាតូចណាតាមប្រពៃណីទំនៀមទម្លាប់របស់ស្រុកឯងហ្នឹងតើវិបាកការធម្មនេះវិបាកហ្នឹងណាណាអ្នកឲ្យទេវតាអិនប្រព្រំថាអត់មានវិបាកណាណាអ្នកឲ្យទេវិធ័យចិត្តអ្នកឲ្យវិធ័យចិត្តអ្នកឲ្យវិធ័យចិត្តហ្នឹងញ៉ាឆែកមើលបណ្ដងជាការស្រេចនឹងហើយដែលញោមស្រេចលោកម្ចាស់ត្រៃដងហើយធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបប៉ុន្តែអ្វីវានិយាយនឹងត្រូវទេត្រូវហើយលោកចាស់និយាយត្រូវហើយប៉ុន្តែអ្វីដែលខុសខុសត្រង់ណាខុសត្រង់ថាអ្វីជាបាបជាបុណ្យនឹងញោមអ្នកធ្វើលោកម្ចាស់អ្នកថាប៉ះអត់ទេជាការប្រព្រឹត្តទៅរបស់វិថីចិត្តអង្គុយស្ងៀមក៏ដោយបើសិនជាប្រព្រឹត្តទៅជាអកុសលអកុសលវិបាកវិបាកនឹងនៅក្នុងនោះមានកុសលវិបាកមានអកុសលវិបាកក្នុងចំណោមទាំងអស់ហ្នឹងណា36ណា36វិបាកហ្នឹងក្រៅពីអកុសលវិបាក7ក្រៅពីហ្នឹងសិតកុសលវិបាកទាំងអស់វាមិនគួរអីណាមិនគួរអីនេះនិយាយសរុបទេណាប៉ិនបើញោមទៅកើតជាអបាយភូមិខ្ញុំទទួលដោយច្រើនគឺអកុសលវិបាក7ខ្ញុំកើតមកកាមសុគតិបដិសន្ធិខ្ញុំទទួលវិបាកដោយច្រើន16ជាពិសេស7អហេតុកៈកុសលវិបាក
ប៉ុន្តែខ្ញុំទទួលអអកសលវិបាកដែរការមកសុគតិបដិសន្ធិនៅប្រព្រឹត្តទៅនោះប៉ុន្តែបើខ្ញុំប្រព្រឹត្តទៅក្នុងរូបភូមិអរូបភូមិវិបាក5ដែលសោយផលក្នុងនោះផ្ដើមនៃប្រវាំងវិថីប្រវាំងមកដំបូងជាការសោយវិបាកជវ័នជវ័នបាទប្រព្រឹត្តទៅបែបហ្នឹងឯងនៅរូបភូមិអរូបភូមិមានអកសលវិបាក0 stop please កសលវិបាក only one អកសលវិបាកឈឺចុកពោះជុះនោមបន្ទប់ទឹកអីស្អីអត់មាននឹងអស់បិទចិត្តឈឹងអស់លេងអ៊ឺអ៊ឺហេអត់មានអ៊ឺអ៊ឺទេហើយបន្ទប់ទឹកឯងអត់ទេគឺមានគ្រុនផ្ដាសាយទេតែលេបថ្នាំលេបម៉ោទេអត់ទេកសលវិបាកសត្វមហកតវិបាកកាមវចរវិបាកលោកុត្តរវិបាកអូអានោះបាក់និយាយតែឆ្ងាយតែនេះសំខាន់វិបាកការធម្មាថ្មីទៀតហើយនោះម្ចាស់ដែលគុណញោមថ្មីអាយ៉ាព្រោះតែចាស់ព្រោះគេការម្ដងពីរដងរំលឹកហើយញោមជ្រះថ្លាញោមថាអើលោកម្ចាស់តបានវត្តថ្មីចូលព្រោះព្រោះញឹកតិចអំវាត្រមមេរៀនយើងព្រោះផងតកមេតកានេះខ្ញុំកណាថាជ្រះថ្លាជ្រះថ្លាជ្រះថ្លាទាំងអស់បន្តព្រោះតាមលំដាប់លំដោយធម្មសង្ឃកណីនឹងព្រោះផ្សេងផ្សេងអភិធម្មតសង្ឃក៏រូបបែបផ្សេងមហាប្រធានក៏បែបនេះយល់ពីអ្វីដែលកំពុងរៀបរាប់នេះយល់ពីដំណើរជីវិតរបស់ញោមបានយ៉ាងច្បាស់អញ្ចឹងបានខ្ញុំកណារអាត្មាឆ្លែកមួយម៉ាត់យ៉ាងខ្លីជីវិតគឺថោថោគឺជីវិតគ្មានថោផ្សេងជីវិតផ្សេងទេបរមត្ថសច្ចៈសមតិសច្ចៈរបស់ពីរហ្នឹងសឹងតែមួយសមតិសច្ចៈហ្នឹងសន្មតទៅលើបរមត្ថហ្នឹងតែបន្តដើម្បី conventional truth ដើម្បីតំណាក់តំណងដើម្បីសន្តានាដើម្បីធម្មសាកច្ឆាអញ្ចឹងមិនទៅណាឆ្ងាយពីវិបាកការធម្មវានឹងទេញោមលោកម្ចាស់យល់កន្លែងហ្នឹងច្បាស់ញោមលោកម្ចាស់រស់នៅព្រីព្រីទាំងអស់មានតែភ័យតែព្រួយអណាចេប្រែដៀលពូចអណាដាក់តំណីទាយពាត់មកពីអានេះមកពីអានោះអីអត់អលិញឆឹងអស់អលិញតែឆ្ងល់តែខ្ញុំកណារអាត្មាមិនខ្លាចគេមិនខ្លាចអានេះខ្លាចនោះខ្លាចអាណាទៀតនេះខ្លាចបំផុតគឺខ្លាចអវិបាកនេះខ្លាចបំផុតគឺខ្លាចអកុសលជីវ័នដែលកំពុងប្រប្រសេះទៅខាងក្នុងនេះចុះបើអត់មានអកុសលជីវ័នផងកុសលជីវ័នសត្វកុសលវិបាកទៅខ្លាចអាអិនតប៉ាំងកលឹងណាអាអិនតប៉ាំងកលឹងណាមានអំណាចមកធ្វើកិច្ចការទាំងអស់នឹងបានជាពីជីវ័នជាពីវិថីចិត្តដែលកំពុងទៅខាងក្នុងហ្នឹងទោះបីតែយើងខ្លួនយើងហ្នឹងក៏គ្មានអំណាចអីមកចាត់ចែងមករៀបចំរឿងនឹងដែរហែលបដោយទឹកក៏រលឹកវាប៉ុណ្ណឹងជាការហែលបដោយទឹកប៉ុណ្ណឹងទៅតាមដំណើរធម៌ដំណើរធម្មជាតិទៅរឿងអីទៅខ្លាចអានេះខ្លាចអានោះខ្លាចមាននេះខ្លាចមាននោះអាចឥដាំអាចស្អីណាចន្ទាវចំតិតអីណាអត់មានប៉ុណ្ណឹងវិបាកការធម្មាអ្នកណាអ្នកមកចាត់ចែងវត្តដាក់សុខទុក្ខវិបាកការធម្មាវិបាកមកពីណាវិបាកបញ្ញាសន្មត់មកពីកអីនេះទេវិបាកមកពីជីវ័នជីវ័នសន្មត់ទៅជីវ័នបោះកយកយជីវ័នជីវ័នអ្នកផលិតខ្លួនឯងតាមានអាចឥដាំចន្ទាវចន្ទិតណាមកផលិតឲ្យហើយណាទៅខ្លាយអិនតប៉ែងកលឹងណាលយឯងមិនលយមលយញោមលោកម្ចាស់វិបាកការធម្មានិយាយប៉ុណ្ណឹងសិនមកណាកុំចាំស្អែកវិបាកកធម្មធម្មានេវវិបាកកណៈវិបាកកធម្មធម្មាវិបាកកន្លែងហ្នឹងតិចឲ្យញោមឃើញតិចត្រៃតិចត្រោតិចត្រៃតិចត្រោមកពីណានេះមកពីណានោះ
ประกาศโยแล้วโยอย่างมันยมชีก็ท่าลายดำเมื่ออาปุกเกอออบจิกเวทพลิกเมื่อขนองจังเวงออกมาสตูได้นี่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 แม่นน้อยน้อยนะอาจจะนี่อาไว้ต้องอ่านต้องเจอเรื่องธรรมดาจ้ะวิบากต้องเรียบมามาจ้ะตกลายนะอากาศวิบากเมียนนะยังเราจำรอคะแนนจังกาศวิบากอากาศวิบากมันลำลางบาดเจ็บนะพ้องเมียนโยเมียนเธอกระสิแต่โจลประตบตึกเออมัดอ้อยเงาองท้ายกันนี่อากาศวิบากอ่ะตัวไปเกิดไอ้มันโยเลยเรื่องจังจังตมาปีอันนี้มาจังดาวสอยต้องกาดอากาศมาปีอันจังมันบาอาจจะเนาะถ้ามันจวนลานรวมรวมบ่มอาจจะเจนเนาะบ่มอาจจะงับประกาศโจเตี้ยแล้วแต่ตกอาจจะคลายนั่งมันไปรัวกะไปเจนไปโจลไปเจนไปโจลไปเจนไปโจลบ่มอาจจะมาบ่งว่าเอาเถอะให้บ่มให้กำดาโจเตี้ยแล้วอืมกูคลางไอ้จำบ้ามาเห็นไหมเรื่องธรรมจิตจังอากาศวิบากขยมเธอบาปอะครอยบานอากาศวิบากคิดทานจังโนอะนิจังตุกขังอนัตตาเมเทรอลพีโนเมดารูปไปจังรูปกาดนับไปมีโรคไปมีเรื่องไปมีปัญหาจังก็ไปมีโรคมีเรื่องธรรมยางนะไปมีรอยไปมีใส่ได้บ่เวียดะมีกระโอบมีกระไอบ่เวียมีภาษาบ่เวียนองไปต้นละเมยนะในนองกันดกกันดังบ่เวียดะไปมีเจอเรื่องแต่อกสารสดหรือกสารสดอะไรนะไปตามนั้นไอ้ยนาสไอ้ก็กรรมไอ้กรรมได้เว้ยไอ้สอยด้วยเชียงไอ้ชมาตะเตียดไว้มาเป็นกระตุกกระติงแบบจองบ้านไอ้กระโอบจำเออจะดารอเจ้าบ่มีอาณาไอ้กระโอบยะธาปัจจยังปวัตตมานังเขียตมัตตเมเวตังยติตังปันนปาตตะตุปพุญจะเกาจะปกโลเทียตมัตตเกานิสัตตานิจีโวสัญญานะสัพโพปนายังปันปาตาอะจิกุชนโยอิมังโพติกายังปัตตะอะเตวิยะจิกุชนโยจิยะเตนะอาหาบันดาบาตนั่นมันแม่นจิระบอกเพิ่มได้นะก็ปันตะกะปะหากายสอยกันในการนาหายอารหาบันดาบาตนั่นเป็นตัวจิระบอกกู้เพิ่มระอามกลายเป็นเกณฑ์นองจานมาเมาองค์มาพาวน์มากะโลห้าหกสิบดอลลาร์เอาช่วยบางกองมาเกดแต่โจลปูไอ้มันติดมาวิ่งเจนมากร้อยเอาช่วยก็ครุกสิงเก้างนะมั้งไปนะให้ไปเจรณามันบานที่ประปันดังหายอีโยมโยมหยับเนี่ยเดี๋ยวมาฮะทำไมจังเย่จังเย่จะไปเจอจังเย่จังนะฮ่าฮ่าไม่จริงจริงวิปากาทำไม่มันตนาช่างไงวิปากาทำไม่นังหายชมวตาบานบนบานบาปนังหายชมวตาพาระบบนพาระบบาปนังหายชมวตาพาในกรรมวิบากในกรรมหรือวิถีชัดให้เรียบมาจังริสเปกอัมมากมเพยกมโปรยไอ้หูหายหูพอลไปยมเอ้ยโลกมาจ้าเอ้ยขมิ้นนานามาบพลายยมมาพลายโลกมาจ้ามาเบียดเบียนยมเบียดเบียนโลกมาจ้าเจียงวิบะได้โลกมาจ้าเรียบมาจักใจมาเต้ได้ชนะประหัวตอลประอังเต้ได้ชนะได้ตอลขลุ่นเต้สานมัตตะทานจักเมียนอ่ะอินตะแปลงกำลังนามาเมียนนายสมไปแต่ประพุทธจะมาจ้าอ๋อจ้าเลโลกก็พระองค์มันเหมือนมาแก้แปรโจวิสนาหรือบาโยมหรือบาหลงมันจะบานเสียงคลุ้นตอนพระองค์ตอนคนนั้นจำมาใช่ไหมเยอะก็มาลือเป๊ะไปรู้ก็มาลือกระจอกกระจายจากทางคณะ
แล้วโดติดในทอนาปรุงเยติดติดผมเยคลังกระดุมกระแดงโยมพาแล้วสดับจำนะโยมรู้ให้โยมนะโยมนะโจระกะกระดานเดี๋ยวละนะโยมให้โยมจ้ะโยรสิกอะไรไม่มาเลยสมสู้จำลายมั้ยโยรเปียไว้ดักจำกันนะจังเป็นโยรเลยโยรเปียไว้ดักจำกันนะอาธมาจำเรียบภาษาตูลประเกณฑ์นะครูโยกนะรู้ให้เตียนรู้นะครูนะให้นภัยคลายอย่างนี้ภัยคลายอย่างโน้ตเตียได้เตียนกันนะภัยได้เตียนภัยได้แล้วอาไว้แต่กูภัยยังเกยบพอดอะกระสอนขังขนองเนี่ยหลกจะเฮยเนาะกันนะครูปัดนะปีพรัวไปผลัดจะอะกระสอนบิบ้าให้แต่อะกระสอนบิบ้าตกโตอย่างไกลเลยนี่อาไว้แต่บอกในหลกมันจะเราภัยเรื่องเนี่ยเจ้าบัลลังก์มันจะอัดมีนังฟังลงมันจะเจ้ากุศลกุศลกุศลลงมันจะไปปลุยใส่เตี้ยเรื่องการจะชื่อสลับจะเรื่องธรรมดาเรื่องติจูบอันในอันโนเปียอาศบรวิเจมรายเดียรปูเจียงไปเรื่องเปียวิเทกาแต่เรื่องเปียนั่งลงมันจะเติร์ตัวให้จมวิเบียสะบะกบาลเรียนแบบบันองได้จริงก็ได้ต้องแบบได้แต่เชื่อวอลจะลุกมาจะลุกก็เอาไปตามแต่ตำนาบวิเตอร์เห็นไหมตัวกันตุกันติงใส่ทียโอ้เวทายังอันยังเท่าไปมันจะแตะตรงเรื่องเปียเวทานะว่าน้องแอปเปิลน้องมันดังใส่อันมันดังใส่เท่าป่ะมันดังใส่เท่ามันดังใส่ทลายได้เท่าจะเป็นสกอร์ใส่เท่าใส่ทลายป่ะเวเจตธาตามลือต่อคนนี้มาเจตธาเท่าเท่าไอ้ทลายน้องทลายไอ้อ่ะเอาแต่นาไปโจจัดงานไปทาทลายให้อาณาเขมันโจรจัดไปทางเท้าไอ้ไปทางจังสะปนไอ้มันต้องโยนสิกได้เพราะให้มาเอาปันตุเยิงจังนะไปเอาตุกำนัดโจกวิสนาบางยังกันไรนะอัดเต้ฟรีพร้อมฟรีพร้อมให้ตำนาเนี่ยตำนาได้ยอมลงมาจากเตี้ยนะแต่ดังไงเจาะเตะนั่งกระรบน้องไงประเดี๋ยวสันติมานักจองมาถึงน้องนังหายเจ้าน้องไม่ยังไม่จะจูบอาณาอาณาเจอาณาไปเจ้าอาณาไว้อาณาเธอป้าไปไอ้เจ้าตันตนาแต่ดังไงว่ามาดาจูบโกนน้องไปตุ๊สไรโกนน้องไปรอเรื่องโกนไปเจประจานจะมาเรียบไปให้น่ะจูบมาโกนกระรบโกนบอยเจน้องไปแจ้งในยังน้องพลิกมาจัง100%รีสเปคนี่ให้ท่านในเยี่ยมในเยี่ยมระบาดทอในเยี่ยมระบาดจัดในเยี่ยมระบาดกรรมในนาก็บรูได้รู้พนักงานทั้งเมื่อในนี้ยอดลมใจยอดให้หมดนะครับจินตนาด้วยกันเมเรียนประพุทธอาจารย์นะเจนซ้ำจะเป็นสัพพัญญุตเยียนได้มันเยเตนะโทนังอาสาบุญอาสังขัยมาสานกับบันโทนังมาปังเรียนเยอะอ่ะบันโทนังมาปรับเยอะได้อำนาจพระองค์เมียนสัตโตประกาศและสัมปติอันนั้นพระองค์เมียนกรุณาปฏิกรุณาจำพวกสัตว์โลกเคยดับบาปไปขนมวัดนะให้พระองค์รอดไปที่เจาะเจนผิวัดนะให้รู้เหมือนตอนเจนรู้เจนเอาขนมวัดด่านั่งเอาไปสอกสอกขนมวัดด่านี่น้องสอกขนมวัดด่าปันดังนะป้าอังปันดังนะเจ้าก็รำมลคนป้าอังสบายไหมปฏิปปันดังให้มาประมาทเมืองเงี้ยป้าอังปรึกเมียจ้ะมาโยโทป้าอังมาลับมาลายมาโรซีมาบอกประเดี๋ยวเป็นเวลเป็นพิภพโลกจ้ะให้ท่ารีสเปคพระองค์นะรีสเปคพระองค์นะรีสเปคก็เลยนะรัวเป๊ะใหญ่เลือนเป๊ะรัวมอนเทนในเจอรมดัง
nè vậy nó mau nói thôi bro chứ không nè cái gì đó tiền gì cho nó không tao tao phải nè mình lại chưa được vì ba cái thầm vậy giờ bình năng hai à vậy là tao khoa khoa giờ bắt tay tục nè check mơ tao có sao cứ phải đầu cá có sao bị ba bắt to từ tiền cầm nát bắt to tiền không vặt đã rồi đã rút phật bị vặt đã cứ cổ sal vị bạn cái này món tiền mình ai chỗ luôn cái này bắt đăng cho chắc là phải có bộ khăn để còn cái những bị bạ này đi để nó không xung cung mai vậy thì cần bị là bọn bạ bọn bạ bọn bạ nè bọn bàn bon bàn ba bàn bon bàn ba nè ba là nên gì được bàn thao thì cả bạ bán cứ thao là cái này bàn bon bàn ba là thợ bon bàn bon thợ bàn bàn ba cái này à bon ba nó tí pì này á thì ba cả thầm mẹ thầm mì nó tí pì cái này bon ba à nấy bàn bon bàn ba thao đó là biết cái này bàn bon bàn ba thao cái này bon cái này mẹ mẹ thì bảo bịa mình toàn trầm trừ hay bận là không phân cùng bỏ dễ người ta thử là chết rồi đúng không nè cặp bất tử vì bà này cứ chỉ cả cổ rụp mà tao bị thay bởi sân thị thừa rừng bởi sân thị chắc bị ngay về sân thị món cứ đậm na từ ta nên là hồ từ đó ngay chỗ tệ cứ cơ rục từ ta vì bạn nên cái chặt chẽ rồi đó sạch sạp À, ở mới cái cho mình chi ca tăng bình ai nông mầm lại cái mình chi sanh nam là ai dân mà dân mà dân mà dân coi cho mình chi ca nó hãy để dân hạ tất cả mình lịch khách rồi mình lịch khách xây này này nó nè tê và đa cha xây đó nó nè bằng tờ này cơ tôi với chị đồng na là không chỉ bật mau nâng để chụp rương ấy chụp rương lùng ba được rồi chụp rương lọ chụp rương ở cọ chụp ca bộ mát mưa ngay bên nhạc đất tây được rồi chụp ca bẻ điêu được rồi ca bắt bò miền ca bay đom chom thẹt tí nhạc đất tây sắc tay có rút từ ta bị bạ tay ta hát bà chụp bọn nó phẳng bà chụp bọn nó hát nè cô tập hành nhiều cái này cô tập chụp nhạc khác mình câu ở trong mọi rộng mà đài ở trong mọi rộng mà đài đọc biết từ xưa mà đài là bà con nó cứ ở trong mọi rộng mà đài là bà con đừng tiền to này đây còn xưa thằng mấy bạn chắc nhung mà toàn đấy mấy cô nhung ở đi ở sau châu chất dây cho môi mà đài nghe chẳng ai đọc tiền mà đài có ở mình sau thứ tầm nè tầm nâu mình sau châu chất giấy cho môi nắng dây đâu bà con là ngày còn cái em còn nói có bạn bình vô là này chỉ cảm trả tại quạt bàn sang vì môn máu vì chiệt môn tổ đúng tại quạt bàn sang mau anh chẳng kết ba chữ bọn ấy cứ chỉ lật tập hóa để quạt được tua bàn chỉ bị ba để quạt được tua bàn nơi ở với để quạt bàn thôi hơi thằng bị một bia tay cái này hãy tỏ nghiện chân cắt cắt thì đã được xua qua thay chân nơi bình to chân tiết được cái chân bình chọc bằng nơi bình to chân tiết tâu năng tiết và ta chất chân tiết là rư dạp cho năng tiết bằng chân bình chọc chụp vì là vô chấp đam chê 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 môi cột bình chấp đam mơ sẽ ở đây là ọ bà cột mình dê môi ở phục mà đai mấy mình dê môi bằng phổn mấy cứ sống hành na ca sân tình đi rương ấy dân ta tìm nè tìm đồng nè tìm bán rương ấy còn lại nhập đó cầm nè để dân dân thì vậy mình bán chẳng vì vậy vì môn máu hay chân và to à bẹp đang tiết rồi chân và chọc và chân và chọc đồ tịch nịch đồ rú cứ trâu ta thì chê chỉ một quả nè và chân và to tiết ta cho và bàn chân và chân và to tiết ta cho vẫn và chân và chọc không ai miên chân tiết chọc trong nhôm đang ấy không ai và to từ tiết miên này thay nhôm và to từ tiết nhôm lại chụp ai chẳng rương ấy bà cốt rương bà cốt chẳng ta nóng chỉ rương chẳng hiểu bình là rương dương đấy dương sầm khán dương ngọt chẳng dương trâu tầm nẹ tầm nổ ngon trâu chỉ chế
ឧទាហរណ៍រឿងយ៉ាងម៉េចឥឡូវខ្ញុំកណាថាបង្រៀនចឹងក្រុងក្តាំងក្រុងក្តាំងក្រុងព្រះថាឲ្យលោកម្ចាស់អីខ្ញាល់ខឹងដែរចេះចុះញោមខឹងរឿងរបស់ញោមរឿងរបស់លោកម្ចាស់ប៉ុន្តែរឿងខ្ញុំកណានេះតែរឿងខ្ញាល់រឿងខឹងហ្នឹងដែរទេណាធ្វើនៅក្នុងរឿងខ្ញាល់រឿងខឹងហ្នឹងឬក្នុងរឿងកុសលឬដើម្បីពួកគាត់ហ្នឹងគឺដើម្បីសេចក្តីល្អពួកគាត់ប៉ុន្តែបើពួកគាត់រឿងខឹងរឿងខ្ញាល់ជារឿងរបស់គាត់យើងអត់បកករឿងខឹងរឿងខ្ញាល់ទេយើងបកករឿងចេះរឿងដឹងរឿងល្អរឿងត្រឹមត្រូវអញ្ចឹងទោះបីជាគាត់មិនបានប៉ុន្តែពិបាកផលិតរបស់យើងនេះបានហើយអញ្ចឹងយើងបញ្ចប់អាការខ្ញាល់អាការខឹងបន្តទៀតហើយអត់បន្តទេសម្រាប់យើងយើងបញ្ចប់ប៉ុន្តែគាត់នៅបន្តទៀតបន្តទៅប៉ុន្តែយើងប្រាប់គាត់ហ្នឹងមិនដើម្បីគាត់អញ្ចឹងទេនេះរៀបដោះស្រាយគឺដោះរបៀបអញ្ចឹងបណ្ណាបងប្អូនបន្ទាប់ពីនោះមកក៏ណានឹងរឿងពីរផ្សេងគ្នារឿងម្ដាយនិងកូនប្រុសអត់និយាយគ្នានឹងរឿងមួយផ្សេងដល់ពេលរឿងមួយផ្សេងទៀតគឺកូនស្រីហើយនឹងម្ដាយនឹងនិយាយតគ្នាគឺប៉ុណ្ណាបានពយល់អំពីកម្មអំពីកម្មហើយនឹងអំពីវិបាកដែលគាត់ត្រូវទទួលបច្ចុប្បន្នឥឡូវនឹងហើយថាហើយខ្ញុំណាបានប្រាប់គាត់ថាម្ដាយរបស់អ្នកអត់និយាយជាមួយយាយរបស់អ្នកគឺជាកំហុសរបស់ម្ដាយប៉ុន្តែបើសិនជាក្នុងពេលឥឡូវនេះយើងអត់ទៅនិយាយរំដាយរបស់យើងហើយយើងទុកឲ្យវាតអញ្ចឹងទៀតមិនមែនជាកំហុសរបស់ពួកគាត់ទេគឺជាកំហុសរបស់យើងទាំងស្រុងពីព្រោះបច្ចុប្បន្នជាបច្ចុប្បន្នហេតុអនាគតផលហើយវាតបើសិននេះអញ្ចឹងយើងធ្វើអញ្ចឹងទៅកូនកូនយើងវាឃើញវាធ្វើតគ្នាយូរយូរទៅគ្រួសារវាស្អប់គ្នាតកាត់ប្រសាទៅកាត់ទៅអ្នកនេការថាអ្នកឯងចង់ជួបរឿងអញ្ចឹងទៀតឬអ្នកឯងចង់បញ្ចប់បើអ្នកឯងចង់បញ្ចប់អ្នកឯងត្រូវឈប់ជួបម្ដាយអញ្ចឹងទៀតឬអ្នកឯងបញ្ចប់ត្រឹមខ្លួនអ្នកឯងអ្នកឯងមានសមត្ថភាពគឺអ្នកឯងត្រូវបញ្ចប់គឺមានន័យថានិយាយរកគាត់ទោះបីគាត់មិនពេញចិត្តមិនមាត់មិនកោគឺតែនិយាយធម្មតានិយាយធម្មតាពេលតែកិច្ចយើងត្រូវនិយាយគឺយើងនិយាយដើម្បីបញ្ចប់ហើយនោះដើម្បីតកូនតចៅយើងទៀតបន្តហើយនឹងបញ្ចប់ហើយកណេះចង់នឹងបងឯងចង់ប្រចាំឯងប្រចាំទៅដូចនំចាស់បយលចង់ប្រចាំប្រចាំប្រចាំតែឯងចង់បន្តទៀតបន្តទៅហើយសួរថាអ្នកឯងត្រូវការម្ដាយបែបហ្នឹងត្រូវការតកូលបែបហ្នឹងឬក៏ការតកូលស្និទ្ធស្នាលគ្នាត្រូវការតកូលល្អកល្អឿនគ្នាត្រូវការតកូលភាពភាសាយើងហៅថាភាពកក់ក្ដៅអ្នកឯងឃើញទេស្ដាយអ្នកឯងទទួលភាពឯកកោអ្នកឯងប្រៀបធៀបសោះក៏ក្រោះគ្មានភាពកក់ក្ដៅគ្មានអីទេអ្នកឯងចង់ទទួលបែបហ្នឹងទៀតឬអ្នកឯងចង់បានភាពកក់ក្ដៅបើអ្នកឯងចង់បានភាពកក់ក្ដៅអ្នកឯងទៅបញ្ចប់ធំហ្នឹងហើយទៅជជែករកគាត់អីគាត់រឿងគាត់មិននិយាយរឿងរបស់គាត់ប៉ុន្តែយើងកាតព្វកិច្ចរបស់យើងគាត់មិននិយាយមិននិយាយក៏ចប់ប៉ុន្តែក្នុងចិត្តយើងគឺយើងនៅតែស្និទ្ធស្នាលនឹងគាត់យើងនិយាយនឹងគាត់ប៉ុន្តែរឿងគាត់មិនតមអីរឿងរបស់គាត់ប៉ុន្តែយើងនៅតែអញ្ចឹងយើងនៅតែធ្វើកិច្ចការហ្នឹងដើម្បីបញ្ចប់ក្នុងរឿងហ្នឹងហើយយើងឈប់ត្រូវការភាពនឹងទៀតយើងត្រូវការភាពខកក្តៅយើងត្រូវការភាពសារាណិយធម៌ក្នុងក្រុមគ្រួសារយើងត្រូវការសភាពសារាណិយធម៌ក្នុងវត្តដាក់អញ្ចឹងបន្តអញ្ចឹងកណ្ដាលបន្តនេះក៏ជាការគោរពនៅវិបាកតាំងពីថ្ងៃប្រតិសន្ធិមករហូតមកនឹងឯងហើយត្រូវទៅជួបអញ្ចឹងត្រូវជួបអញ្ចឹងជួបរឿងអញ្ចឹងតែយើងចង់បន្តទៀតមិនចង់ជួបណាប៉ុណ្ណាការប្រព្រឹត្តនៅប្រចាំថ្ងៃមានអ្វីគឺមានតែការប្រព្រឹត្តនៅអំពើជាកុសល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 អាសេវនៈសេវនាបច្ច័យសេវនាបច្ច័យជាមួយនឹងកុសលថាប្រកបជាកុសលកើតឡើងមកអះដាំដើមដាំពូជកុសលប្រកបជាបានទទួលផលមកគឺផ្លែមកទៅជាកុសលហើយហើយបើសិនជាដាំអកុសលជាលទ្ធផលអនាគតទៅក៏អនាគតជាផលអនាគតជាផលនឹងប្រកាសជាអកុសលហើយហើយក្នុងបច្ចុប្បន្នឥឡូវនឹងណាយះខ្លារីវាយហើយនឹងបានជុលទៅបីជាបានបន្តិចបន្តួចយ៉ាងណាក៏នៅតែជះខ្លារីវាយចំពោះការសោតមកឡើងឆ្អែតហើយទើបចាប់ផ្ដើមមកយល់ទេឥឡូវនេះក៏ខ្លួនណាចាប់ផ្ដើមយល់បានពីមុនតកណោសោតនឹងក៏បានតែសោតឡើងស្ទាត់មាត់អស់ហើយតែថ្ងៃនេះក៏បានយល់ណាហើយនឹងទៅចូលស្ដាប់បន្ថែមម្ដងហើយម្ដងទៀតអតិវណ្ណបច្ច័យឲ្យកាន់តែយល់ច្បាស់ឲ្យកាន់តែ clear ត្រង់ចំណុចនេះពីព្រោះថាជាចំណុចដ៏សំខាន់មួយសម្រាប់វិថីចិត្តរស់នៅប្រចាំថ្ងៃក៏ដូចជា
ងាយស្រួលផងដែរសម្រាប់ទៅនិយាយទៅនិយាយទៅពូលសម្រាប់អ្នកណាដែលគាត់មានឧបនិស័យមាននិស័យជាមួយគាត់ជ្រះថ្លាជាមួយនឹងមេរៀនសច្ចធម៌នឹងហើយអាចទៅពូលប្រាប់ដល់ពួកគាត់បានទៅតាមលទ្ធភាពទោះបីជាតិចយ៉ាងណាក្តីក៏នៅតែចង់ចែករំលែកនៅអ្វីដែលខ្លួនបានទទួលពីការសិក្សារៀនសូត្រជាមួយនឹងលោកគ្រូដើម្បីបែងចែកដល់ពួកគាត់ខ្ញុំនឹងជ្រះថ្លានឹងអនុមោទនាបុណ្យកុសលរបស់គ្រូអនុមោទនាគុណធម៌របស់គ្រូនឹងដឹកគុណនឹងញាតិញោមទាំងអស់នៅក្នុងថ្នាក់គណៈបាទសូមចូលរួមអរគុណគ្រូណាសាធុសាធុសាធុណាអនុមោទនាទេបណ្ដាតែគុណមានអីទេមិនណាបណ្ដាថែមទៅអស់មកនៅគុណគុណមានអីចូលរួមមិនទេហើយត្រូវការមានចរិកាអីអរគុណសាធុចាអរគុណមកណែសុំមូតនីគន្ធរបស់គុណចាស់សេចក្តីគ្រប់ជ្រះថ្លានឹងមូតនីគន្ធរសាមូតនីគន្ធររបស់លោកទាំងអស់គ្នាកំពុងសិក្សាបន្តក្នុងកាននេះក្នុងពេលនេះហើយនៅក្នុងគណៈនេះគឺលោកគ្រូចាស់បានមករៀននៅវិបត្តិកថាឬសម្បិបត្តិទីកមានបឋមបទទុតិយមតតតិយមតក្នុងអាការនេះគឺសម្ដែងពីធម្មបទពីបែការធម្មាពីបែការធម្មាគឺជាផលគឺជាវិបាកដែលកើតឡើងពីកម្មទាំងឡាយមានគរុកម្មអសនកម្មចនកម្មកតតកម្មចេតនានេះជាវិបាកចេញមកពីកម្មទាំងអស់នោះបុគ្គលណាធ្វើកតតកម្មក៏ដែរកតតកម្មហ្នឹងជាវិបាកហ្នឹងកតតកម្មវិបាកហ្នឹងឯងតណាមិនកណាកណាកតតកម្មឯងគឺជាទូវិបាកនៃកំពុងប្រព្រឹត្តទៅនៅក្នុងវិថីចិត្តទាំងឯងកណានេះគឺជាវិបាកវធរដែលសត្វលោកគ្រប់រូបមិនអាចគិតចេញបានទេសូម្បីមួយខណៈចិត្តក៏គិតចេញមិនបានដែរសូម្បីវាចេញថាឈានជើងបើសិនជាអាចឈានកើតមួយសរសៃសក់ចេញពីកន្លែងដែលយើងឈរក៏អត់ចេះបានដែរគឺវិបាកនឹងមានគ្រប់បង្ហើមចេញចូលមានគ្រប់ចង្វាគ្រប់ខណៈចិត្តវិបាកទាំង36ទីពិសេសពិបាកកាសមំអាមេត្តាវិបាកគណៈកណាាមអាមេត្តាវិបាកគណៈលោកប្រយ័ត្នវិបាក32គណៈគណៈលោកវិបាក32ដល់លោកកតរៈចេញជាពិសេសបំផុតគឺអកុសលវិបាក7និងអកុសអហេតុកកុសលវិបាក8និងមហាវិបាក8នេះឯងដែលកំពុងប្រព្រឹត្តស្ញាស់នៅក្នុងពេលនេះចឹងអ្វីទាំងអស់គ្មានណាណាផលិតឲ្យទេលោកគ្រូមិសាមេតនិកាមិនមានច្បាស់ស្មានណាតែមិនខ្លាចនរណាម្នាក់ឡើយមិនខ្លាចនរណាម្នាក់ឡើយមិនខ្លាចដាច់ខាតនេះយកកណ្ដាលត្រីផលណាកន្លែងនេះឆ្លាស់ថ្លាណានៅកន្លែងនេះវាថាឆ្លាស់ថ្លាកន្លែងនេះបានន័យថាលោកគ្រូម្ចាស់គឺមានគុណធម៌ខ្ពស់ខ្ពស់ណាស់ខ្ញុំកណ្ដាលក្នុងវិថីចិត្តគឺក៏គ្មានខ្លាចនរណាគឺសង្កត់ថានេះជាបាបរបស់ខ្លួនប៉ុន្តែពេលខ្លះវាជាអកុសលកើតឡើងមានការប៉ះទុកពីខាងក្រៅសភាវៈខាងក្រៅខ្លះវាមានការស្ទះស្ទើរខ្លះនេះពោលពាក្យសច្ចៈដោយត្រង់ប៉ុន្តែតិចបំផុតតិចបំផុតក្នុងគណៈតិចបំផុតក្នុងគណៈមិនខ្លាចអ្វីដែលកំពុងប្រព្រឹត្តទៅនេះទេគឺខ្លួនឯងជាប្រព្រឹត្តធ្វើនៅវិបាកនៅប្រព្រឹត្តធ្វើនៅកាមសន្ទុះហើយជាអ្នកកំពុងសោយនៅវិបាកពិបាកនេះឯងដែលយើងទាំងអស់គ្នាតែងតែស្រឡាញ់គ្រប់គ្រប់គ្នាគ្មានមនុស្សណាម្នាក់លើផែនដីនេះរហូតដល់នរកប្រេតទេរឆានអសុរកាយជាដើមក៏គ្មានខ្លាចដែរតែគ្នាមិនយល់
nên mình nhớ rồi, nên mình nhớ rồi. Chẳng bàn về mạng chỉ sốc còn tay tôi vẫn hai để nó mới cần tục hoặc là hai hai để cần tục hai đã cao đã hai nói thoại gì tục một khi mình nhớ tam vật tục miên là nào mà nè trong bàn tiếp tục này vì bạn đã chỉ tục này miên sọc hay mà nó sọc xuống bên thì sản thể hàn về kết vừa thì mình được thấy trong một rất dọc và hạ dụng con tay cô sao bị bạc vào phòng hai hai bị chạy cả lần phòng hai tao tài sản lập tôi sẽ bỏ tôi làm cả chi mình bàn tao tệ tôi tuổi giàu có để chỉ bị bạc đó bỏ luôn bị bạc đó bỏ luôn nặng tay bỏ bằng khả năng đang bên nâng tao thể chụp bật tẹt chi mình thoát kích mình khác này hai cứ chỉ sẽ trả thò được chẳng hạn người mẫu bạn một người một bạn bảo sao tụ một nó sắc sao nó sắc từ bạn bảo sao vậy tiếp sẽ là bạn sao bạn sự cả cổ cổ đây này đây chỉ là tro trong sasana rồi bảo bổn tro trong sasana rồi bảo bổn chỉ mới cha tại là tro trong sasana nó mới mới nó được của bạn sao của bạn sự cả cổ cổ đây còn thì tha thì còn tên là gì một tha thì là tro trong thì còn được sắc xa một tay mình tuổi hay dùng quá thai cả sắc xa rồi bác luôn chọc hơi lên được một hơi một hai chân ạ tự động trong sắc xa tê cứ ở vậy đây công phụng bỏ con mình chọc trăm lần tê được rồi mà chắc tê mình thể để thay mình chọc phần lần tê trâu bọn ta tổ tiên xoay dơ tổ tiên cứ khả năng nói khả năng chất rứa co bị thay chất đây phương công phụng thơ công phụng kết nước chia cơ sở là ai cơ sở ai phải bạn prophet tạo tam bằng nào vì thấy chất đây phương kết khơi rồi phải bạn khơi tạo tam bằng nào sẽ trả thọ lục lục ban đây thay dương đã xa lục quân đã thọ không chỉ vật quân dương hết coi dương đã xa phổ quân đã xa sanh đã xa đã thọ đã xa cái đồng nào lục mà phổ quân chỉ mới trả vì bạn cái chỉ thọ vì sao vì sao này không lúc sao vì sao không trả là mình càng cầu đi để cho hay vô tam bằng là bị bạn là cái vô tam bằng nào bị bạn là cái nói chân cái gì chân là bằng Phật nó càng sanh nó càng sắc sanh nó càng liên số số bảy nó càng mạnh đấy công phu sanh nâng viên đấy chỉ chỉ anh đi chẳng độ khả năng ta mới công phu phu sanh nó cứ nhỏ đó nhỏ chứ không liên mạnh mình trực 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 đó à có sao cả là ha bị bạn cả số bảy cả là chẳng rõ sao mình sống tốt như vậy để sẽ trả thọ cứ chăn ấy mình tích mình là chẳng tao bảo mình cộng lắm bạn nhỏ này mà chuyện còn được cùng mình chăng chẳng tao bảo bằng quên như vậy mà mình tháo được chuyện gì cần thốt hết như vậy thốt hết như vậy chúng ta ở cha này vì bạn cứ khả năng liêm liêm phải phải liêm liêm mềm mềm để cha chỉ sẽ trả thọ chúng ta là sống bị liền một tuần liền chắc là này sống ở quân quân à con cảm là ơn sát thủ ba mươi một tuần thật vẫn nhau mình đây chăm sai chứ đó mày về liền có sắm cua còn con là sợ buồn ba mươi một chậm nhé chăm sai cho nhau mà ta nhau miền trong ai chưa rúm mấy chơi nhầm chi mình đây bị bạ đấy nhầm chi có sợ bị bạ có sợ bị bạ chụp tội chật tội tham lam tiền riêng nó có sao bị bạ có sao bị bạ bao giờ ấy xong thưa hết có sao bị bạ là có là xong một xong hết xong họ đó là đó từ từ tour prom mình tại bây giờ mình trở cả phanh hà là bây giờ mình được tuổi dân xâm ran hai ở bên lò có sao là hai đừng lên chùa bạn đồng ai đừng vấn đáp vậy thì dân đó sai cứ đó lại nhân đó hai còn ở từ hai phần hai mình nói tiếp hai là o dân dân đừng lên nhận chuộc vậy công praticam công ấy hay công công đó hai hai là o cứ nên là cả nhà praticam ác sân ác là sao lại ác là sao lại hai chân dân chuộc được nói tiếp đây chân stop được nắng dân sang hai là o hay chân tự tu là nắng dân tự tu dân mình phải là sao đây hay dân sang hai là o thì nắng dân lên chuộc bài đường nào này nó chỉ tích nó chỉ cần lư đây nhóm nghe nhận đọc bàn đời miễn phải sự tập hiệp một phần chơi đó là ông cái tha máu của ruột thịt bạc này ngày expire expire nó tất tam cam niệm chất niệm thọ niệm cái chỉ vật expire bên ná tất tam đồng nào này thọ một chiên
ដូចជាថ្នាំដែលគេផលិតមកចឹងជីវិតនឹងគឺចឹងដែរណាគាត់ថាយើងអត់ដឹងណាអត់ដឹងប៉ុន្តែកម្មនិយមចិត្តនិយមនឹងគេដឹងអស់គេណាពេលណាដែល expire ដល់ពេលវេលាកំណត់ដែលប្រើប្រាស់មានប៉ុណ្ណឹងឯងនឹងប្រវត្តិកាលនឹងកណាអានយល់ចឹងហើយមានតែការអង្គបង្ហាញផលមុនណាផលមុនចឹងឃើញផលស្គាល់ហេតុស្គាល់ហេតុនោះគឺតាមហេតុជាកុសលឡើងវិញបន្តកម្មថ្មីផលិតទៅក្នុងចវរចិត្តនឹងឯងហើយដឹងថាចវរចិត្តនឹងចវរទី1ឲ្យផលជាតិនេះនៅចវរទី7ដែលរត់រាននិញទៅនឹងឯងគឺចវរ7ឲ្យតផើលនៅណទាីបតើណាកណាជាបន្តណាហើយក្នុងចន្លោះនៃចវរប្រព្រឹត្តពីជាវ័នទី2ទៅទី6នឹងឲ្យផលបន្តវបត្តន្តដាក់រហូតក្នុងវត្តដាក់អរណហាន្តមគ្គមិនដល់បានអស់ឱកាសកណាចឹងជាកម្មវត្តដាក់កិលេសវត្តដាក់និងវិបាកវត្តដាក់នឹងឯងព្រះអង្គកណាចឹងសំហេតុផលទាំងអស់ដូចជាបុរសដែលកំពុងតែស្ដាប់ធម៌ទេសនារបស់ព្រះអង្គហើយចប់ទៅក៏ចេញទៅលោកមុខនៅស្រះខាងមុខវត្តនឹងឯងទៅចោលដែលគេដេញចាប់មកមកបោះអីវ៉ាន់ដែលវិគេញលួនចឹងបានណក៏ាបរោះនឹងណាហើយក៏គេចោលមកដល់អ្នកគេអ្នកតាមនឹងមកវាយគាត់ស្លាប់មកទាំងគេអ្នកដែលចុះទៅមួយទឹកបតលោកពុកលោកមាត់ហ្នឹងក៏ថាអត់សមសោះគាត់ក៏ទឹកក៏ស្ដាប់ធម៌មិញមិនក៏ស្លាប់ទៅហើយអូចឹងដឹងដល់ប្រពុតពុតថាសមសំហេតុសំផលដែលព្រះបានសាងកម្មពីអតីតមកកណាបានយល់ពីនឹងហ្នឹងឯងចឹងបានថាប្រសូតក៏ល្អម្យ៉ាងដែរសម្រាប់ជាកិច្ចទូមានដល់ការប្រព្រឹត្តទៅក្នុងវិថីចិត្តរបស់យើងជាកុសលហើយបានរៀនពីវិថីចិត្តទៀតកម្មដែលទូលាយនៅក្នុងការបដិបត្តិហើយមិនច្រានចេញទេកណារាល់អ្វីដែលប្រកាសមកគឺថាមិនច្រើនទេមើលមកខាងក្នុងដើម្បីឲ្យវិទ័យចិត្តរបស់ខ្លួនប្រព្រឹត្តទៅជាកុសលចវនចិត្តក្នុងចវនចិត្តនេះឯងព្រះអង្គណាអរគុណមានប៉ុណ្ណឹងទៀតកណាអរគុណសាធុសាធុយ៉ាងអនុមោទនាសាធុចឹងយើងចាប់តិចតាក់ទងរឿងវិបាកចាំថាអ្វីអ្វីទាំងអស់ហ្នឹងបើយើងសន្មតថាយើងនេះសាងនេះបកើតធ្វើខ្លួនយើងទាំងអស់អាត្មារាល់ថ្ងៃបានអាត្មាមិនប្រតិកម្មរឿងរ៉ាវអីទាំងអស់ហ្នឹងមិនប្រតិកម្មហ្នឹងមកពីហេតុផលទាំងអស់ហ្នឹងអាត្មាឆែកមើលពីបំណងធ្វើផ្ទាល់ខ្លួនក្នុងកំណើតនេះអាត្មាមិនមានរឿងអីអាក្រក់ទៅទៅសោះប៉ុន្តែហេតុអីអាត្មាជួបរឿងអាក្រក់វាហួសនិស័យនឹងជួបយ៉ាងហ្នឹងពីដើមចេះតែមិនព្រមទទួលចេះតែតវ៉ាឯក្រោយពីអាត្មាយល់ពីដំណើរហ្នឹងមក5ឆ្នាំជាងមកនេះអាត្មាមិនតវ៉ាទេនិយាយឲ្យអាត្មានិយាយឲ្យស្គាល់ហេតុផលប៉ុនហើយអាត្មាទៅកន្ទុបន្ទិញក្នុងរឿងហ្នឹងទៅកដៅកាហាយទៅកាត់អកុសលអត់ទេពីព្រោះអាត្មាបញ្ចប់រឿងហ្នឹងក្នុងវណ្ណៈតទៅទៀតជប់បញ្ហាទាំងអស់ហ្នឹងកំណត់បន្ទាប់ទៀតអាត្មាលែងជួបហើយក្នុងកណ្ដាលលែងជួបហើយពីព្រោះអត់ប្រតិកម្មអត់កាត់អកសិនអកុសលទាំងអស់ហ្នឹងអត់ទេនៅឯងចង់កាច់ចង់មូលចង់ថាអីអត់បានតការពៀទៅចន្លោតតោតតងអូអាត្មាមិនបានចឹងទេស្អីស្អីអត់ទេមិនពេលខ្លះក៏គួរប្រាប់គួរបង្ហាញទៅមាននិស័យប្រាប់ទៅប្រអប់តាមឋានៈប៉ុន្តែប្រាប់ថាពីអតីតេក្នុងបរិញ្ញស័យយ៉ាងខ្ញុំនឹងបើធ្លាប់ធ្វើដូចអ្នកឯងចឹងបានខ្ញុំទទួលវិបាកមកឥឡូវអ្នកឯងបន្តចុះអ្នកឯងកាន់យកម្ដងចុះឈប់ត្រឹមហ្នឹងហើយមិនបន្តទេអ្វីដែលសពថ្ងៃនេះឃើញថាឃើញមិនឃើញថាមិនឃើញចេះថាចេះមិនចេះថាមិនចេះបានធ្វើថាបានធ្វើមិនបានធ្វើថាមិនបានធ្វើអត់ទៅព្រលឹមបលំស្អីចេះអញ្ចោះអាណាល្អអញបានធ្វើអាណាមិនល្អមិនធ្វើអត់ទេអត់ទេមិនមែនរឿងវិជ្ជាដោះស្រាយបញ្ហាទេអញ្ចឹងបានសពថ្ងៃនេះអ្វីដែលហៅថាចេះដឹងធរអ្វីដែលបដិបត្តិយកមកគឺប្រយោជន៍អស់នេះបដិបត្តិបានយ៉ាងមហាសាលអត់ទេហើយក៏
ជ្រះថ្លាអនុមោទនាចំពោះញោមញោមដែលគាត់មានគុណធម៌ដែលគាត់មានបុណ្យកុសលខ្ពស់ខ្ពស់គាត់ជួបសុខភាពល្អក្នុងបញ្ហាល្អក្នុងជីវិតរបស់គាត់អីជាដើមហ្នឹងអនុមោទនាជាមួយពួកគាត់ហើយប្រាប់បង្ហាញជូនទៀតថាញោមសត្វតពិបុណ្យកុសលរបស់ញោមទាំងអស់គ្មានមកពីអ្នកណាទេញោមត្រូវការស្ថានភាពបែបហ្នឹងឬលើសហ្នឹងទៀតអត់មានវិធីណាក្រៅពីចម្រើនបុណ្យទេអ្វីដែលមកប្រាប់ហ្នឹងគឺក្នុងបំណងតែមួយហ្នឹងគាត់ចង់ប្រាប់ដូចជ្រះថ្លាណាគោរពញោមគ្រប់រូបណារីស្ពេកញោមណាគោរពបុណ្យកុសលញោមណាគោរពកុសលវិបាករបស់ញោមរៀងរៀងខ្លួនរៀងរៀងព្រះអង្គមិនមែនអត់បុណ្យអត់កុសលទេបុណ្យខ្ពស់ខ្ពស់ណាបានធ្វើជាសប្បុរសឥឡូវនេះបង្កើតជាក្រុមជាសប្បុរសក្នុងក្រុមហ្នឹងទំនាក់ទំនងគ្នាទៅមាននិស័យច្រើនតិចជាមួយអធ្យាស្រ័យបែបណាបែបណាសន្សំបែបហ្នឹងជំនុកទំនាក់ទំនងសម្រុបបម្រុងបែបហ្នឹងទៅសម្រាប់ខ្ញុំកណ្ណាអាត្មាជាទូទៅទាំងអស់ញោមនេះញោមនោះអីទាំងអស់ញោមណាដែលមានគុណធម៌ខ្ពស់គុណធម៌ទាបអីតាមអធ្យាស្រ័យហ្នឹងប៉ុន្តែឲ្យតែស្អប់ស្រឡាញ់ទើសទៀសទើសអត់ទេតាមអធ្យាស្រ័យតាមបុណ្យកុសលតាមនិស័យណាប្រាប់អញ្ចឹងប្រាប់ដោយជ្រះថ្លាប្រាប់ដោយពេញចិត្តហើយប្រាប់ញោមឲ្យស្គាល់ខ្លួនញោមជាពិសេសគឺញោមស្គាល់ខ្លួនញោមនឹងតែម្ដងមកដោយអីបុណ្យច្រើនបុណ្យតិចអាចឆែកមើលផ្ទាល់ខ្លួនបានណាតាមរយៈកញ្ចក់ដែលញោមប្រើហើយអតីតហេតុបច្ចុប្បន្នផលមើលដល់ធ្វើតែបច្ចុប្បន្នផលនឹងស្គាល់ហេតុពីដើមហើយកុំភ្លេចបន្តទៅទៀតបច្ចុប្បន្នហេតុអនាគតផលណានេះជារឿងមេរៀនដ៏អស្ចារ្យពុទ្ធលោកបង្រៀនអញ្ចឹងអនុមោទនាហើយខ្ញុំក៏ណាមិនបានមិនទេមិនទេណែឯងថាឯងថាទៅរឿងបងឯងឯងចង់កាច់ចង់មូលណែឯងចង់ប្រមាថអីតាមចិត្តឯងទៅអ្វីទាំងអស់ហ្នឹងចាំមើលមកធ្លាក់មកលើអាត្មាឬលើណែឯងប្រាប់ជាសច្ចៈថោគ្មានដាក់ទំនាយទេប៉ុណ្ណែឯងទេប៉ុណ្ណែឯងធ្វើហ្នឹងនោះវិបាកហ្នឹងវាផលិតហើយស្រេចទៅហើយចាំមើលទៅវិបាកហ្នឹងរៀបឲ្យស្រេចហើយចឹងបានអាត្មាខ្ញុំក៏ណាចេះតែប្រាប់ចេះតែប្រាប់ថាបាទស្គាល់ខ្ញុំក៏ណាអាត្មាមិនច្បាស់ទេកុំតែម្យ៉ាងកុំតែប្រមាថទៅបានហើយគ្រោះថ្នាក់គ្មានអីអស្ចារ្យទេប៉ុន្តែគ្រោះថ្នាក់ពីព្រោះបំណងរបស់ខ្ញុំក៏ណាគឺសច្ចធម៌បង្រៀននូវសច្ចធម៌ខ្ញុំក៏ណារិះស្ពេចប្រពុតជាម្ចាស់ណាខ្ញុំក៏ណាមិនដឹងជាបានអីតបអប្រករណាទីគុណរបស់ព្រះប្រពុតជាបរមគ្រូដ៏អស្ចារ្យលើโลกនេះចង់មានតែធ្វើកិច្ចការហ្នឹងជាការលឹកគុណដល់គុណតបគុណហើយជាជឿជាអ្នកមានគុណក្នុងវត្តដាក់ដូចជាញោមប្រធានជាដើមជាអ្នកមានគុណលឹកគុណលោកតបគុណលោកតាមរយៈសេចក្តីល្អតបគុណប្រពុតតាមរយៈសេចក្តីល្អមិនមែនតបគុណដល់គុណលឹកគុណមកបន្ទោសប្រពុតព្រឹកល្ងាចហើយឈ្មោះថាដល់គុណតបគុណមិនមែនទេអើមកបន្ទោសញោមព្រឹកល្ងាចហើយឈ្មោះថាតបគុណដល់គុណញោមមិនមែនទេរឿងញោមយល់មិនបានរឿងញោមមិនដឹងអធិស្ឋានអានឹងរឿងរបស់ញោមប៉ុន្តែរឿងយើងយើងត្រូវតែច្បាស់ត្រូវតែដឹងថាដើម្បីញោមពិតប្រាកដមែនណាដើម្បីលោកម្ចាស់ពិតប្រាកដមែនឬមកបន្លំដើម្បីខ្លួនឯងហីថាដើម្បីញោមដើម្បីលោកម្ចាស់ដោយហោចណាបើញោមនិយាយលោកម្ចាស់និយាយឲ្យតលាយមានកម្លាំងចិត្តខ្លាំងប្រព្រឹត្តទៅធ្វើការខ្លួនញោមក៏ចម្រើនអ្នកដតីក៏ចម្រើនខ្ញុំក៏ណាអាត្មាភាពក៏ចម្រើនញោមលោកម្ចាស់ក៏ចម្រើនខ្ញុំក៏ណាប្រើពាក្យមួយថាចូលរួមចម្រើនបុណ្យទាំងអស់គ្នាចូលរួមចម្រើនបុណ្យទាំងអស់គ្នាខ្ញុំក៏ណាក៏ចម្រើនញោមលោកម្ចាស់ក៏ចម្រើនណានឹងរឿងចង់សំខាន់ណាស់នេះហើយដែលភាសាខ្មែរយើងហៅថាបានបុណ្យបានបាបឈ្មោះថាហៅថាធ្វើបុណ្យធ្វើបាបគឺអញ្ចឹងមិនមែនទៅដូចរៀបរងរៀបពិធីដូចញោមដូចលោកម្ចាស់ធ្លាប់ធ្វើរាល់ថ្ងៃក្នុងធ្លាប់ផ្គាល់ថាបុណ្យថាបាបអានោះអ្វីទាំងអស់ហ្នឹងគ្រាន់តែជាអារម្មណបច្ច័យទេវាមិនប្រកបទាន់ថាជាបុណ្យឬជាបាបដល់ឡើយទេការរៀបរងការធ្វើពិធីការបោះពោក្រាមការស្អីនោះជាអារម្មណឡើយទេប៉ុន្តែអារម្មណ៍ទាំងអស់នឹងមិនទាន់ប្រកាសថាជាបុណ្យជាបាបតែបើញោមមិនយល់មិនដឹងរបៀបតែរាល់ថ្ងៃនេះអ្វីទាំងអស់នឹងវាคล้ายទៅជាកង្វល់វាคล้ายទៅជាបន្ទុកវាคล้ายទៅជាការភ័យព្រួយវាតែបាបទាំងអស់ឧទាហរណ៍ញោមរៀបបុណ្យពឹបញោមថាមិនបាបបាបคล้ายទទួលភ្ញៀវមិនសមរម្យតោសច្ចវ័នប្រព្រឹត្តទៅហ៎
ទុក្ខាយបេតនិសិសម្បយុត្តាធម្មាខ្លាចភ្ញៀវមិនគ្រប់តិចស្អែកភ្លៀងទៅតិចភ្ញៀវមកមិនគ្រប់មិនសមរម្យទៅតិចអញទទួលភ្ញៀវមិនដិតមិនដាល់មិនសមរម្យគេទោសៈជីវ័នប្រព្រឹត្តទៅជាថ្នាំងថ្នាក់បដិខៈរហូតឲ្យអត់ដឹងថាខ្លួនបាបដោយអំណាចនៃពិធីនោះអារម្មណ៍ទាំងអស់នោះវាមិនបែរទៅជាចម្រើនបុណ្យចម្រើនបាបរហូតឲ្យចេះតែសម្គាល់តែខ្លួនឯងធ្វើបុណ្យខ្លួនឯងធ្វើបុណ្យឃើញទេប្រព្រឹត្តទៅមកបុណ្យនោះបានបុណ្យមកមកខណៈគ្មានបុណ្យសោះបាបសុទ្ធហើយបាបនឹងមិនបាបធម្មតាដូចថ្ងៃធម្មតាទៀតបាបយ៉ាងក្រៃលែងប្រព្រឹត្តទៅបាបសួរមកសួរពិចារណាឡើងវិញបុណ្យភ្ជុំបុណ្យបាបជាងបុណ្យធម្មតាថាអញ្ចឹងយល់ច្រឡំកាប់សម្លាប់ប្រើរយៈពេលវែងព្រួយបារម្ភអើលោកសង្ឃនោះចាប់ផ្ដើមពឹបរៀបទៅចាប់ផ្ដើមបទុះសរាយតាំងពីដើមទីទៅធ្វើល្បិចនេះធ្វើល្បិចនោះបោកប្រាស់នេះបោកប្រាស់នោះខ្លាចញាតិញោមមិនមកនេះខ្លាចអាកាតោសៈរហូតខ្លាចញាតិញោមមិនចូលរួមខ្លាចញាតិញោមមិនជ្រះខ្លាបាបសត្វហើយប្រព្រឹត្តបាបថែមទៀតជាប់លោភមកជាប់នឹងមុខជាប់នឹងមាត់ជាប់នឹងឈ្មោះជាប់នឹងអីមកពិធីបុណ្យនឹងបាបសត្វបាបលើសថ្ងៃធម្មតាចានណាច្បាស់បុណ្យបាបមិនមែនតកតងរឿងទេអានោះអ្វីទាំងអស់នោះជាអារម្មណ៍អនុបនិស្សយបច្ច័យប៉ុន្តែមិនទាន់ប្រកាសទេណាអារម្មណ៍មនុស្សនឹងកើតជាបុណ្យឬជាបាបមិនទាន់ប្រកាសទេអាត្មាខ្ញុំកណាថាបើមិនបានសិក្សាដោយញោមញោមនេះទេលោកម្ចាស់នេះទេបាបសុទ្ធមកបានសិក្សាដោយញោមដោយលោកម្ចាស់អាចមានឱកាសចម្រើនបុណ្យបានឆ្លៀសវ័យច្រើនបុណ្យក៏ច្រើនតាមនោះឆ្លៀសវ័យតិចបុណ្យក៏តិចតាមនោះប៉ុន្តែបានមិនអត់ទេបានខ្លះដោយប្រតិជនលោកអលឹកអីមិញជាដើមអពាតអីរោឆាន់រោអីចឹងណារលឹកតាន់ចឹងចម្រើនបនបាននេះថ្ងៃនេះអបអសតសិលបនបានរលឹកតាន់មេរៀនចេះមេរៀននេះច្បាស់ទៅបើចំចេញទៅបានសិលបានបនមែនបើតែបើអត់បានដឹងចេះទេណាទៅពពាក់ពពូនពពាក់ពពូនចេញពីផ្ទះទៅជំសុខបាបតាំងពីម្សិលនោះស្អែកថ្ងៃសិលទៅរួមហូបអីបើស្រុកស្រែស្រុកចការស្រុកយើងចាប់មានក្រុងទុកយ៉ាងតិចមន់មួយចាប់ទៅទិញត្រីមកប្រោះទុកយ៉ាងតិច4 5ត្រីប៉ាណាដែលបាបសុទ្ធយ៉ាងតិចទៅយកកពឹស2គីឡូមករាប់ពាន់ក្បាលរាប់ពាន់ជីវិតគេស្អែកថ្ងៃសិលមកទំនុកបំរុងថ្ងៃសិលស្អែកសែនភ្ជុំស្អែកដាក់បិណ្ឌភ្ជុំត្រូវទៅខ្ចីបុលគេមកមកដាក់បិណ្ឌភ្ជុំចុះខ្ចីទៅកង្វល់ហ្នឹងកង្វល់ជាពាក់គេឃើញតែគេដើរកាត់ព្រឹកល្ងាចភ័យបាត់គេមិនទាំងទាផងបាបទេបាបដល់យល់ច្រឡំការពិតបាបប៉ុនមិនមែនហ្នឹងទេជាអាតាមទេណូច្បាស់ណាស់ញោមច្បាស់អាត្មាប្រាប់ខ្ញុំកណាទូលខ្ញាល់ច្រឡំខាមមកអូចេះចុះមើងងាយគេមើងងាយឯងមិនមើងងាយទេញោមប្រាប់ដោយស្មោះត្រង់តើញោមចេះឬមិនចេះញោមអួតខ្លួនញោមថាញោមចេះលោកម្ចាស់អួតខ្លួនលោកម្ចាស់ថាលោកម្ចាស់ចេះបានជាលោកម្ចាស់ច្រានមកថាខ្ញុំកណានោះប្រមាថមើងងាយយ៉ាងនេះយ៉ាងនេះប្រមាថរឿងអីតើអ្វីទាំងអស់នោះជាកំហុសពិតប្រាកដទេតើអ្វីទាំងអស់នោះខ្លួនកំពុងធ្លាក់ក្នុងវិថីបែបហ្នឹងរណ្ដៅបែបហ្នឹងទេបាទដឹងបាទដឹងអរគុណខ្ញុំកណាអាត្មាបាទដឹងរឿងប៉ិតអរគុណដូចលោកម្ចាស់ដែលចាប់ផ្ដើមជ្រះថ្លាចាប់ផ្ដើមអរគុណខ្ញុំកណាបដាបដាមកពីលោកម្ចាស់យល់ណែអរគុណណាញោមពាក្យមួយម៉ាត់ចុងក្រោយថាសំខាន់ណាស់មេរៀនអស់នេះសំខាន់ណាស់ត្រូវតែចេះបើត្រូវការជីវិតរបស់ញោមសុខក្នុងវត្តដាស់ត្រូវតែចេះបើមិនត្រូវការទេតាមតំណាទៅអត់អីទេ
mình ấy ấy chẳng sầm rạp ngày nắng phần nắng cho vì pro nhôm ngày sọc anh mày chỉ thằng ta tập sơ tập bộ ấy chụp sai nhôm bạch thiên ấy bây giờ chỉ con đầu rồi chan nói sưu và cai sưu và ong lăng với ngày sập bảo sập sơ có không có nói à nằm mô tình yêu bị chụp ngày tới không nhìn nhôm không miền nhiệt ấy mà thế phần đập bàn phần bình bồn của sơ ngày bảo sập sơ lăng bàn ai nè bàn chụp tiền thô thầm mà cả thai ấy โยรวมชมวยโยมน้องบ้านหายมันไหนเจอาดมุเนียบิจงไงจังคณะสำหรับไทยนั้งออกปกุลออกกลไว้บังคมลีจำรันโปรดีขอบคุณสมาสักครูค่อยคุมลี